ជាសំសាតាមពៀងជីវាថាចង់រៀបការឆ្នាំក្រោយឲ្យបងចូលស្ដីពីម្ដាយអូនក៏ព្រមទុកឲ្យមិនយកថ្លៃឡើយដឹងហើយកូនស្រឡាញ់គ្នាជួលដល់ផ្ទះម្ដាយអូនកាត់ថ្លៃគាត់ថាកូនស្រីខអីសុំគុំប្រកាន់គាត់ទាមួយមែនថាតិចរៀបការមិនបានពុតធូតតតន់ម្ដាយអូនសំឡាប់បងខ្មាស់អពុកម៉ែក្បួនធំដំតែម្នាក់ម្នាក់រត់ចូលគ្រួចប្រានវត្តឡើងមួយមែនអ្នកស្រែទៅរកអីបានជួយមើលកលលានម្ដាយអូនខាំងបំបែកលៃស្ដាយខ្លាំងណាស់បងសែនស្ដាយក្រោយមិនគួបណ្ដោយឲ្យខ្មាំងទាំងម៉ែទាំងឪបងស្រឡាញ់អូនតែយើងចាំជាតិក្រោយទៅជាតិនេះគ្មានផ្លូវម្ដាយបើបងគប់មួយមើលឲ្យខ្មាំងទាំងម៉ែទាំងឪបងស្រឡាញ់អូនតែយើងចាំជាតិក្រោយទៅជាតិនេះគ្មានផ្លូវម្ដាយទៅបងគប់មួយមែនបងស្រឡាញ់អូនតែយើងចាំជាតិក្រោយទៅជាតិនេះគ្មានផ្លូវម្ដាយទៅបងគប់មួយ